ឡើងលើទៅមិនចំទៀត បងខ្ញុំមួយមើលជិះបានហូបឡើយ ដែរគឺយើងយកអាក្រុងទៅច្រក បាទ បានមេយកតាមតាមអាទីភ្លើងសុំក្រោមបានជើងឡើងទៅលើទៅមិន អឺតិចទេអស់ អត់ទេអត់នេះវាមានបុកការពីវាតា អូមានអាស្តុបអីហ្នឹង នេះអាខាងក្រៅដី ធ្វើមួយជាន់មួយជាន់ បានភ្លើងឆេះឡើងលើចឹងមិញងាប់ហើយ អូប៉ុណ្ណឹងមានតាណាទេពលផ្សែងអស់ហើយឥឡូវសំខាន់តែយើងដុតយើងក៏វាមិនធ្លាក់ដែរតោះមានអ្នកឡើងកាប់ធ្លាក់ កាន់មេវានេះអស់ ឲ្យអស់មេសិន ចឹងថាវា អូយកអាហ្នឹង អានេះអត់ដូចយប់យប់ទៅយើងឡើងកាប់តម្លាក់ក៏ដោយវារមនេះវាថាវាហើយតែបើយើងចុចភ្លើងពុបមកហៅរកភ្លើងមកទីទៅព្រោះ អញ្ចឹងយើងទៅបើកភ្លើងពិលកន្លែងណាមួយ ភ្លើងទីយប់ទេគឺដូចថ្ងៃនេះមើលឃើញយើងតែវាយប់ឡើងទៅកាប់តម្លាក់បានជាធម្មតាធម្មតាចំវារងនឹង ឥឡូវខ្ញុំទៅយកកប៉ាត់សិនអញ្ចឹងហ៎ អានេះឡើងទៅត្រូវរបស់វា អូនភ្លើងពងឡើងពេញកំមុំវិញហ្នឹង វាឡើងនៅសម្បុកអស់ហើយរុញភ្លើងឡើងទៅលើផុតបងកុំឲ្យចំនោះខ្លោចហើយប្រទេសក៏ប៉ុន្តែចាក់ផ្លុតចាក់ផ្លុតឲ្យលើក៏ប៉ុន្តែអស់ហើយសល់តែមេហានឹងក្រៅទេ OK ឲ្យវាធ្លាក់មកឲ្យវាធ្លាក់មកវាមកប៉ុណ្ណឹង កុំឲ្យធំធំមិនសុទ្ធយើងយកអាសុទ្ធតាមចេញកែវតម្លាក់មក មកឆេះតូងធ្លាក់មក នេះឆេះទាំងអស់បងអត់មានហូបបន្តិចទេមើល វាអត់ក្រៅហ្នឹងមើល វាខ្ពស់ពេក នេះខ្មុំខ្មុំទៅប៉ុណ្ណេះហើយ កូន អស់អស់ ហឹម ជ្រុល។